ដោយកណាមិនសូវបានទៅវត្តធ្វើបុណ្យទេប៉ុន្តែកណាមានចិត្តធ្វើបុណ្យជាមួយខ្សត់ខ្សោយអ្នកខ្សត់ខ្សោយនិងបងប្អូនញាតិមិត្តដែលលំបាកតើកណាធ្វើបុណ្យបែបហ្នឹងត្រឹមត្រូវឬទេហ្នឹងហើយអាចថាមិនសូវបានស្ដាប់ទេមើលទៅបុណ្យមិនមែននៅនឹងវត្តបុណ្យមិនមែននៅនឹងអ្នកក្របុណ្យមិនមែននៅនឹងអ្នកអត់បុណ្យមិនមែននៅឯណាបុណ្យនៅក្នុងចិត្តរបស់យើងចឹងណាហើយបើសិនជាយើងគិតថាទាល់តែធ្វើជាមួយអ្នកក្របានឈ្មោះថាធ្វើបុណ្យក៏នៅតែមិនតាន់ត្រូវបើយើងគិតថាជួយគេបានបុណ្យក៏នៅតែមិនតាន់ត្រូវអាហ្នឹងវាជាផ្នែកមួយនៃបុណ្យណាដែលបុណ្យសរុបមកគឺចិត្តស្អាតចិត្តដែលមិនមានកិលេសញោមញីហៅថាបុណ្យដែលយើងអាចហៅឈ្មោះថាកុសលខណៈណាដែលសទ្ធាសតិហិរិអតបៈវាកើតឡើងក្នុងចិត្តខណៈហ្នឹងហើយបុណ្យខណៈណាមិនមានធម៌សទ្ធាសតិហិរិអតបៈកើតឡើងខណៈហ្នឹងបាបវាមានតែលោភៈទោសៈមោហៈកើតឡើងអាហ្នឹងវាបាបនឹងវាព្រោះបុណ្យវាមានរបៀបនៃការធ្វើហ្នឹងតទៅ10មានទានពាក់ព័ន្ធនឹងការឲ្យហ្នឹងឲ្យណាឲ្យទៅស្រេចយើងចង់ឲ្យលោកក៏ឲ្យទៅឲ្យអ្នកក្រក៏ឲ្យទៅឲ្យអ្នកអត់ឃ្លានក៏ឲ្យទៅឲ្យនរណាជាទីស្រឡាញ់ក៏ឲ្យទៅអត់មានមកកំងស្អីទេអាហ្នឹងទី1ការឲ្យនឹងឯងទានទី2សិលការប្រព្រឹត្តល្អដោយហាមប្រាមអំពើរបស់យើងនឹងមិនឲ្យទៅបៀតបៀនអ្នកដទៃឃើញទេដោយការមិនសម្លាប់ដោយការមិនលួចគ្រាន់តែយើងមិនសម្លាប់មួយសួរថាតើយើងអនុគ្រោះជីវិតប្រមាណតែបើសិនអចេតនាសម្លាប់កើតនៅក្នុងយើងមួយតើយើងនាំដល់រធានដល់ជីវិតគេប្រមាណឃើញទេមិនលួចឃើញរបស់គេគួរនឹងបន្លំបានគឺយើងអត់លួចសួរថាតើយើងប្រឆាំងជាមួយបាបក្នុងចិត្តប៉ុណ្ណាបើអាចិត្តលោភចង់បានវាមានក៏ប៉ុន្តែមានអាចិត្តមួយទៀតហិរិនោះអាការខ្មាស់អៀនចំពោះបាបនោះកើតឡើងអាខណៈហ្នឹងឲ្យបុណ្យអង្គុយស្ងៀមហ្នឹងអង្គុយឧទាហរណ៍អង្គុយរៀនអស់គ្នាឃើញលុយគេលៀនប៉ំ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 ចិត្តចង់លួចកើតឡើងហ្មងដល់ចង់លួចកើតឡើងស្រាប់តាចិត្តករុណាមេត្តាហ្នឹងថាទ្រព្យរបស់គេគេខំរមមកបើអញទៅលួចរបស់គេគេស្ដាយដូចអញបាត់ទៅអញស្ដាយដូចតែគ្នាចឹងដែរដូច្នេះមិនត្រូវបណ្ដោយឲ្យអាចិត្តល្មោភហ្នឹងវាកើតឡើងទេខណៈហ្នឹងអង្គុយស្ងៀមបុណ្យកើតឡើងហើយឃើញទេទៅធ្វើអីអាបុណ្យខ្លះមិនបាច់ធ្វើក៏វាកើតដែរណាមានចាំបាច់ធ្វើអីយើងចេះថាធ្វើបុណ្យថាបុណ្យខ្លះមិនបាច់ធ្វើក៏វាកើតដែរឲ្យតែគិតល្អអង្គុយឃើញកូនកំមុំគេស្អាតឯងមានប្រពន្ធហើយព្រោះតាមចិត្តខិលហ្នឹងអញតែដាច់ឆ្ងាយទេអញចាប់មលោបអាហ្នឹងចិត្តខិលកើតឡើងតែអាចិត្តសន្តោសអាចិត្តអាណិតគេហ្នឹងកើតឡើងណាមួយយើងមានប្រពន្ធហើយណាមួយកូនគេគេត្រូវរស់នៅគេត្រូវមានប្តីគេត្រូវមានសុភមង្គលបើឯងទៅបំផ្លាញព្រោះតែបំពេញកំផ្លាកិលេសខ្លួនឯងនេះអញហ្នឹងវាមិនសមគួរសោះជាមនុស្សឃើញទេអង្គុយស្ងៀមប៉ុន្តែគិតត្រូវបុណ្យកើតឃើញអត់ឃើញបុណ្យវាងាយទេវាគ្មានពីណាអ្នកធ្វើបុណ្យទេបុណ្យគឺការគិតត្រូវនឹងតែម្ដងប៉ុណ្ណឹងជាដើមសរុបមកគឺការគិតត្រូវគិតមិនបៀតបៀនខ្លួនឯងនិងមិនបៀតបៀនអ្នកដទៃរួចទៅវាចេញជាសកម្មភាពក៏វាមិនបៀតបៀនអ្នកដទៃមិនបៀតបៀនខ្លួនឯងហើយវានាំមកនូវប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃហ្នឹងបុណ្យបន្តទៀតយងរដ្ឋាអាចារ្យតូចសូមនមស្ការលោកម្ចាស់គ្រូលោកគ្រូម្ចាស់កណាមានសំណួរសួរលោកគ្រូថាហេតុអ្វីបានជាសាសនាពុទ្ធនៅក្នុងប្រទេសឥណ្ឌាមានមិនដល់100% 1%អញ្ចឹងអើយយើងនឹងក៏វិចិត្រដូចតែឥណ្ឌាអញ្ចឹងយើងថា99%ឬក៏90%រាល់ថ្ងៃភាគច្រើននៅតែសបកទេតិចទៀតទៅអាសបកនឹងវាអស់ទៅទៀតទៅភាគរយរាប់ឡើងបានដែរណាឥណ្ឌាមុនអស់អស់អស់អាក្លឹមពីមុនអញ្ចឹងដូចតែយើងអញ្ចឹងហ្នឹងហើយតិចស្មាមកអទៅអូខ្មែរកាន់ពុទ្ធសាសនា90%ជាងមកអមកអទេទូងទូងបានសបកទៅវត្តទៅសុំបោះខ្សែយន្តស្រោចទឹកអាហ្នឹងពុទ្ធសាសនាមែនទេ មិនផងកំពុងទៅកំតិចពុទ្ធសាសនាតាហ្នឹងហ្នឹងមានខុសអីពីពួកចែលពួកព្រាមចុះងូទឹកសឹងគង្គគានោះប៉ុន្តែគាត់យកផ្លាក Buddhism យកមកដាក់ទៅហងៃដាក់ផ្លាកនិយាយរួមទៅដាក់ផ្លាកទេបើក្នុងមនុស្សយើងកាន់សិលច្រើនដូចតែចំនួនមែនងាប់ហើយមានចោលមកពីណាសិល5ហ្នឹងមិនបាច់ដល់8មិនបាច់ដល់10អីដូចយូរទៅវាពុកដល់សបកហ្នឹងទៀតទៅវាបាក់យើងគិតមិនដើមឈើដំបូងវាពុកក្លឹមខាងក្នុងតែគុកពុកអារឹសគល់ខាងក្នុងហើយអាខាងក្រៅនៅប៉ុណ្ណាក៏ដោយដួលឡើងទាំងចំហហ្នឹងថ្ងៃក្រោយពុទ្ធសាសនាដូចគ្នានៅឥណ្ឌាដូចគ្នាយើងបន្ទោសតែរឿងគេបៀតបៀនពីក្រៅប៉ុន្តែមែនទេវាខូចអាពីក្នុងវាអស់មានអ្នកសិក្សាត្រួតត្រងប្រតិបត្តិព្រោះពូជព្រាមពូជអីវាកើតនៅនឹងច្រើនពេកអារឿងបន់ស្រន់ហ្នឹងវាកើតនៅនឹងច្រើនពេកកម្លាំងពូជហ្នឹងវាខ្លាំងដល់អ្នកចេះធัวពិតប្រកបដើរតាមមេគេពុទ្ធពិតប្រកបវាកាន់តែតិចទៅតិចទៅតិចទៅវានៅតែអ្នកបន់ដែរបន់ដែរបន់ដែរបន់ស្រន់ដូចតែគ្នាយូរវាលាយចូលគ្នាអស់បាត់សមោលអ្នកកាន់ពុទ្ធសាសនានឹងបដ ாய் វានៅតែបន់អញ្ចឹងទៅអញ្ចឹងអាចំតួបន់តួព្រាមហ្នឹងគេទៅនងហ្នឹងមានទៅណាទៀតយើងរាល់ថ្ងៃហ្នឹងសូម្បីតែលោកនិយាយតែចឹងអើយប្រមាញ់ពុទ្ធសាសនាបងប្អូនគ្នាពុទ្ធសាសនាមានយូរព្រាមមានយូរហើយយើងចោលមិនកើតឃើញទេមិនញាតិញោមអ្នកនិយាយនោះសិតតែលោកទេនិយាយចឹងចឹងហ្នឹងហើយដល់ទំនាញបន់ហ្នឹងវាខ្លាំងជាងបន្តិចទៅអស់ហើយកម្មផលហ្នឹងវាអស់ហើយរាល់ថ្ងៃហ្នឹងយល់កម្មផលបានប្រហែលភាគរយម៉ែយើងថាកាន់ពុទ្ធសាសនាហើយមេគេពុទ្ធសាសនាគឺបរៀនពីបដិច្ចសមុប្បាទហ្នឹងហើយនិយាយពីហេតុផលហ្នឹងហើយនិយាយពីកម្មផលហ្នឹងហើយមិនមែនរឿងបន់ស្រន់ទេប៉ុន្តែឥឡូវអ្នកទៅវត្តបន់ហេងទៅរៀនពីកម្មផលហ្នឹងមិនគ្នាសរុបទៅបានប្រមាណវាតិចសឹងថាមិនដឹងគេរាប់ថាអ្នកកាន់ពុទ្ធសាសនា90%ហ្នឹងរាប់របៀបម៉េចផងរាប់តែរឿងចេះថ្វាយអង្គមលោកចេះទៅវត្តថ្ងៃសិលចេះទៅថ្វាយអង្គមព្រះយកបុណ្យថ្វាយអង្គមព្រះសុំសុខឲ្យថាពុទ្ធសាសនាដែរណាហើយធិពិតសើតែមិនមែនពុទ្ធសាសនាទេពុទ្ធសាសនិកឬហៅថា Buddhist ហ្នឹងគឺអ្នកមានបញ្ញាដែរអ្នកមានសមាធិបានគេហៅ Buddhist យល់ហេតុផលមិនមែនអ្នកបន់សុំសុខពីខាងក្រៅទេហើយឯងទៅថ្វាយអង្គមព្រះពាក់បតងកព្រះចង់ឲ្យព្រះការពារជាតិថាកាន់ពុទ្ធសាសនាអត់ទេគ្មានទេមិនកាន់ពុទ្ធសាសនាស្អីទេគណៈស្រឡាញ់ថាជាពុទ្ធសាសនិកអីចឹងទៅអឺថ្វាយអង្គមព្រះបានសុខចឹងទៅពុទ្ធឯណាបរៀនចឹងពុទ្ធឯណាបរៀនថាថ្វាយអង្គមព្រះបានសុខចឹងពុទ្ធឯណាបរៀនថាទៅស្រោចទឹកបានសេរីសួស្តីចឹងពុទ្ធបរៀនកំចាត់ចោលពួកអាជំនឿខុសហ្នឹងតាហ្នឹងហើយបើជំនឿនោះវាកើតពេញចឹងហើយដូចអាដេញកឌាវាស៊ីដើមឈើទៅសហ្នឹងលងពេញអស់ហើយចឹងទៅសមួយក្លឹមចឹងកឌាឡើងពូនឡើងខ្ទេចអស់ហើយយើងបូកយកកឌាហ្នឹងជាសមាជិកអ្នកគ្រប់គ្រងទៅសហ្នឹងតើទេកឌាដែលស៊ីហ្នឹងបំផ្លាញទៅសហ្នឹងទេប៉ុន្តែឥឡូវតបោកនោះវាឡើងធំចឹងទៅយើងឃើញវាហឹកហាក់ណាប៉ុន្តែសខាងក្នុងពុកអស់ហើយដល់វាលួយមែនទេបាត់អត្ថសហ្នឹងនៅតែតបោកកឌាដល់នៅតែតបោកកឌាដាក់ឈ្មោះផ្សេងហ្នឹងមិនមែនពុទ្ធសាសនាទៀតទេនិយាយចឹងសច្ចធម៌ដបងរីកពេញណានៃហ្នឹងប៉ុន្តែពេលអាជំនឿហ្នឹងជំនឿអារបស់ខៅក្នុងបន់ស្រន់បន់ស្រន់បួងសួងបន់ស្រន់បួងសួងបន់ស្រន់បួងសួងហ្នឹងវាកើតធំទៅធំទៅវារុំអាសច្ចធម៌ហ្នឹងចិត្តទៅពុកបាត់ទៅវានៅតែតួបន់ស្រន់ដួបួងសួងមួយទឹកលាងបាបហ្នឹងទៅអស់លេងឯណាពុទ្ធសាសនានៅតែសម្បកកឌាហ្នឹងយើងដូចគ្នាចឹងដែរតិចទៅអស់នៅទេយ៉ាងច្រើន100ឆ្នាំទៀតនឹងស្អីវិញហ្នឹងទៅយើងអត់ទៅរៀនពីក្លឹមរបស់ Buddhism ហ្នឹងយើងអត់រៀនពីហេតុផលមែនទេណាឃើញទេដូច្នេះវាមិនចម្លែកទេដំបូងឡើយមុននឹងពុទ្ធសាសនាបាត់ណាជំនឿផ្ដេសផ្ដាស់វាកើតដល់វាកើតឡើងទៅដូចមកលើកឧទាហរណ៍ចឹងលើឧទាហរណ៍ថាគេគិតថារីចម្រើនដូចយើងថាវត្តកើតច្រើន បរិស័ទធ្វើបុណ្យគ្រប់គ្រប់ក្រែងក្រែងទៅវត្តគួយប្រជែងគ្នាទៅវត្តច្រើនប៉ុន្តែម្ដងម្ដងមានអីមានទៅបន់ស្រន់មានទៅដុតធូបមានទៅបួងសួងមានទៅផ្ដាច់កម្មពៀវាគ្មានទៅធម្មកថាធម្មសាកច្ឆានាំឲ្យរីកចម្រើនគ្មានទេមានទេតែមើលគ្មានទេយ៉ាងច្រើនមានទេសនាតាមប្រពៃណីនឹងលោកទេសចឹងទៅអង្គុយតមឹងអានអានិសង្សចេញចេញចប់ទៅវិញទៅគ្មានយល់អីទេព្រោះអត់រៀនណាបានស្អីយល់បញ្ញាយើងនោះទាំងអស់គ្នានោះអញ្ចឹងដល់ពេលដល់កពូនហ្នឹងតួ Buddhism តួអរិយមេអង្គ8តួពោធិបក្ខយធម៌ស្មានថាដូចជាសសរក្រាក់មួយដ៏ប៉និតស្អាតអញ្ចឹងប៉ុន្តែអ្នកទៅរ៉ូមហ្នឹងមិនមែនទៅជ្រកមិនមែនទៅជួយថែទេទៅជាកាឌាទៅចង់បានសុកពីអាហ្នឹងហ៎ដូចចឹងខំចោះកពូនចោះកពូនគេថាគេខំគេណាខំមកប្រមូលគ្នាឲ្យច្រើនប៉ុន្តែរបៀបដូចកាឌាទេទៅស៊ីអត្តសហ្នឹងស៊ីយូយូកពូននាំមកពីក្រៅខ្លះទៅស៊ីអាហ្នឹងពូននៅនឹងខ្លះទៅយូយូដបោកប្រព័ន្ធណានៃ large in number large in number គឺនៅក្នុងចំនួនហ្នឹងច្រើនណាស់រាប់ភាគរយអ្នកកាន់ពុទ្ធសាសនាច្រើនណាកាន់ភាគរយអ្នកកាន់ពុទ្ធសាសនាច្រើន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 យូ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 វាលុបអត្តសបាត់អញ្ចឹងវាចិត្តតែស៊ីដូចយើងទៅបួងសួងបន់ស្រន់តែពីពុទ្ធអញ្ចឹងដូចយើងនាំគ្នាទៅចោះតសហ្នឹងខ្ទេចខ្ទីអស់អញ្ចឹងណាដល់យូយូយូវានឹងបង្កើតរូបភាពថ្មីមួយទៀតបាត់ទៅតួពុទ្ធៈតួត្រាស់ដឹងតួអរិយសច្ចៈធម៌នោះវាបាត់ទៅអញ្ចឹងវានៅតែរូបភាពបន់ស្រន់វានៅតែរូបភាពបួងសួងផ្ដាច់កម្មពៀងវកនឹងទៅឲ្យឈ្មោះថ្មីទៅអញសាសនាអីចូលទៅព្រាមវិញអស់ទៅចូលទៅកន្លែងបន់វិញអស់លីងលែងមានឈ្មោះថាជា Buddhist អីទៀតហើយឥណ្ឌានឹងបាត់ដោយសារអញ្ចឹងដោយសារចូលទៅបន់ចូលទៅឲ្យខ្សែនេះបន្តិចចេះចេះអាជំនឿផ្ដេសផ្ដាស់ហ្នឹងយូរយូរវានៅតែបន់អញ្ចឹងទៅឥឡូវបាត់ Buddhist ទៅណាបាត់ដូចមកនិយាយថាអឺអឺយើងរាល់ថ្ងៃម្នាក់ម្នាក់កំទ្រពុទ្ធសាសនាខ្ញុំខំកំទ្រខ្ញុំខំណាស់ខំនោះអើយមិនខំរឿងអីអាត្មាចេះចង់ថាខំរឿងអីណាខំរឿងអីអាខំឆ្លោះគ្នាតាមវត្តហ្នឹងក៏ចិត្តតែខំថាដើម្បីសាសនាដែរនេះណាហើយនឹងមានគេអាឆ្លោះគ្នាហ្នឹងពុទ្ធបរិញ្ញាឲ្យទៅឆ្លោះដដើមវត្តគ្នាអញ្ចឹងថាអត់ទេអត់ផងប៉ុន្តែយកគុណសម្បត្តិថាអញសិតតែជួយសាសនាអញ្ចឹងចេះខ្ទេចអស់ហើយអញញ៉ៃពេញនោះឃើញទេអញ្ចឹងពុទ្ធសាសនាវាខ្ទេចដោយសារតែអ្នកកាន់ហ្នឹងដូចពុទ្ធបរមគ្រូព្រះអង្គថាអញ្ចឹងហ្នឹងសាសនាតថាគតនេះរុងរឿងរីកចម្រើនក៏ដោយបរិស័ទហ្នឹងថយក៏ដោយសារបរិស័ទហ្នឹងហើយរុងរឿងដោយសារប៉ុន្មានមាន5រឿងដែលឲ្យរុងរឿងដោយសារ5ពុទ្ធបរិស័ទស្ដាប់សិក្សារៀនសូត្រនៅអ្វីដែលពុទ្ធបរៀនមកមិនមែនទៅរៀនពាក្យអាចារ្យមិនទៅរៀនពាក្យលោកតាមិនទៅរៀនពាក្យណាគឺរៀនពាក្យពុទ្ធណារៀនពាក្យអ្នកត្រាស់ដឹងណាមិនសួរថាយាយទៅវត្តរាល់ថ្ងៃទៅរៀនពាក្យអាចារ្យឬក៏ទៅរៀនពាក្យត្រាស់ដឹងបរិស័ទរាល់ថ្ងៃទៅរៀនតែធម៌គេតែងនោះចេះសូត្រច្រើនណាស់ហ្នឹងចេះថាមិនមែនទេធម៌គេតែងមានបានរៀនធម៌ពុទ្ធឯណាអត់ចេះសូត្រមួយថ្ងៃមួយថ្ងៃសូត្រមិនជាប់ភាកច្រើនសេតធម៌គេតែងអទី2ស្វាត់ជាយហើយស្វាត់ជាយរំលឹកហ្នឹងរំលឹកអីរំលឹកអ្វីដែលពុទ្ធបរិញ្ញាហ្នឹងបើយើងសូត្រវាអត់បានសូត្រអារំលឹកពាក្យពុទ្ធហ្នឹងទៅទៀតរំលឹកតែពាក្យអាចារ្យឃើញទេពាក្យអាចារ្យពាក្យលោកតាបកែតែងហ្នឹងទី3ត្រួត្រងដល់ត្រួត្រងទុកប្រកាន់មមតារឿងជំនឿផ្ដេសផ្ដាំងអត់ត្រួត្រងការបរៀនរបស់ពុទ្ធផងឃើញទេអញ្ចឹងមករីចម្រើនមកពីណាទី4គឺផ្ទៀងផ្ទាត់សង្កេតពិនិត្យឲ្យវាច្បាស់ថាណាពាក្យពុទ្ធណាមិនមែនពាក្យពុទ្ធឲ្យច្បាស់ទៅហ្នឹងហើយទី5ច្បាស់ពិតប្រាកដហើយប្រតិបត្តិអញ្ចឹងរឿងរឿងដែលហេតុ5ហ្នឹងអត់មានរឿងធ្វើពហិបិទមាសអីពុទ្ធសាសនារីចម្រើនអត់ទេអេប្រមូលមនុស្សបានមួយលានអ្នកមកធ្វើបុណ្យជុំគ្នាម្ដងរីនោះអាហ្នឹងក៏អត់ដែរអត់ទេអត់ទេ តិចក៏ដោយឲ្យតែច្បាស់ហ្នឹងឯងឈ្មោះរីកចម្រើនទី1សិក្សាស្ដាប់ដោយគោរពស្វាត់ជាយដោយគោរពត្រួតត្រងដោយគោរពសង្កេតអត្តន័យឲ្យវាច្បាស់និងប្រតិបត្តិហ្នឹងរីកចម្រើនហើយដល់រាបណាដល់រាបណាហើយដល់ពេលវិនិច្ឆ័យទៅវិញមិនស្ដាប់មិនរៀនពាក្យពុទ្ធណាអត់ដល់មិនស្ដាប់មិនរៀនបានស្អីយកមកស្វាត់ជាអត់ស្វាត់ជាកើតទេអត់ត្រួតត្រងទុកកើតទេអត់អាចកំណត់ឋានៈជាពាក្យពុទ្ធពិតមិនពិតកំណត់អត់បានដល់កំណត់អត់បានប្រតិបត្តិអត់កើតអលាយអលាយចឹងហ្នឹងអលាយចឹងសួរពីណាអ្នកធ្វើឲ្យលាយថាអត់ទេយើងហ្នឹងយើងថាច្រើនច្រើនគ្នាហ្នឹងច្រើនច្រើនគ្នាច្រើនដូចរបៀបកដៀទៅពូនរុំទៅសអញ្ចឹងហ្នឹងយូរយូរវានៅតែកដៀហ្នឹងទៅបាត់ទៅសទៅសច្ចធម៌ហ្នឹងបាត់ទៅរាល់ថ្ងៃអញ្ចឹងឃើញហើយដល់ពេលគាត់ការពារគាត់មានទៅការពារទៅសឯណាគាត់ការពារតែសបុកកដៀគាត់ហ្នឹងរាល់ថ្ងៃនៅអាត្មានិយាយប៉ះជំនឿខុសអាជឿផ្ដេសផ្ដាស្រោចទឹកម្ដោះគ្រោះអញ្ញាអញ្ញៃចុះឡើងទៅដូចតែសបុកកដៀហ្នឹងគាត់នាំគ្នាការពារតែហ្នឹងគាត់មានទៅការពារទៅសឯណាដែលសដែលដូចជាសច្ចធម៌ដែលពុទ្ធបរិញ្ញាគាត់គ្មានគាត់ខ្លាចបាត់អាសបុកកដៀដែលសាងដោយមនុស្សមិច្ឆាទិដ្ឋិតែគាត់មិនខ្លាចបាត់អ្វីដែលពុទ្ធបរិញ្ញាទេរាល់ថ្ងៃហ្នឹងណាអ្នកជឿផ្ដេសផ្ដាស់ក្នុងសង្គមយើងរាល់ថ្ងៃហ្នឹងគាត់ហ៊ានឆ្លោះដើម្បីការពារសបុកកដៀតែគាត់មិនហ៊ានឆ្លោះដើម្បីការពារសច្ចធម៌ដែលដូចជាសសរដ៏ល្អនោះទេនេះសុកចិត្តខុសមួយពពុទ្ធចុះអញមិនខុសអញមិនខុសមួយអាចារ្យនេះអញមិនខុសមួយដូនតាអញអញមិនខុសជាមួយនឹងជំនឿខុសទេអញសុកចិត្តខុសមួយពពុទ្ធចង់ពពុទ្ធថាម៉េចអានឹងរឿងរបស់ពពុទ្ធតែអញត្រូវការពារស្អីដែលអញធ្លាប់ធ្វើឃើញទេការពារសបុកកដៀទីផុតបាត់ទៅសនឹងឯងជាការពិតណាកដៀមិនបាត់ទេពូជកដៀនឹងវាមិនបាត់ទេបាត់បាត់ទៅសទេអឺហនស៊ីមកណាក៏ជាអ្នកបានស្ដាប់នៅព្រះធម៌ដែលព្រះអង្គគ្រូបានបង្រៀនជាច្រើនដែរហើយតែកណានៅមានចម្ងល់មួយកណាធ្លាប់បានចូលទៅរៀនភាសាចិននៅព្រះវិហារចិនតៃវ៉ាន់ដែលគេគោរពលើសាសនាតាវថ្វាយបង្គំព្រះដែលធំលើសគេគឺព្រះម៉ែឡៅឡៅម៉ូហើយព្រះដែលធំបន្ទាប់គឺព្រះសេអាមេត្រីអ្នកខ្លះហៅថាតាកប៉ោងកំប៉ោងនៅក្នុងជំនឿនោះគេថាសត្វល្អិតល្អិតដូចជាមូសស្រមោចជាដើមមនុស្សយើងសម្លាប់វាយើងមិនបាបទេព្រោះសត្វទាំងនោះសុទ្ធតែជាសត្វដែលត្រូវកើតឡើងដោយបំណែកតូចតូចនៃដួងព្រលឹងរបស់មនុស្សដែលទទួលបាបធ្ងន់ធ្ងរដល់ថ្នាក់ព្រលឹងបែកខ្ញែកពេលស្លាប់ទៅដូចជានៅតទៅក្រោមទៀតមិនឃើញទេឃើញតែប៉ុណ្្នឹងអានឹងយើងគ្រាន់តែគិតមនុស្សជាគិតទៅណាគិតដើម្បីអភ័យទោសឲ្យខ្លួនឯងកុំឲ្យវាភ័យព្រោះរស់នៅនឹងវាត្រូវប៉ះពាល់ជីវិតសត្វអីចឹងគ្រាន់តែគិតមិនឲ្យភ័យតែប៉ុណ្្នឹងឯងបើតួបញ្ញាកើតឡើងនឹងលែងបែងចែកអញ្ចឹងឯងនៅពេលដែលយើងអភ័យឲ្យសត្វណាវត្ថុបំណងដែលព្រះសម្មាសម្ពុទ្ធឲ្យយើងចម្រើនមេត្តាចំពោះសត្វណាមិនបើយើងត្រូវចម្រើនមេត្តាចំពោះសត្វមិនបើយើងត្រូវចេះអាណិតសត្វតួធម៌ករុណានិងមុទិតាយើងមកវិភាគធម៌វិញពាក្យតសត្វមានន័យថាជាពពួកដែលជាប់ជំពាក់ជំពាក់នឹងអីខ្លះជាពិសេសជំពាក់នឹងជីវិតសត្វតូចសត្វធំជីវិតមានមួយដូចគ្នា ហេតុអីបានយើងចាំបាច់ចែកថាសម្រាប់សត្វធំបានបាបហើយសម្រាប់សត្វតូចមិនបាបជាគំនិតដែលយើងបែងចែកបាបមិនមែននៅលើសត្វទេបាបវានៅលើចេតនាសម្លាប់ឃើញទេអញ្ចឹងបានពួកហ្នឹងវិនិច្ឆ័យអត់បានទេវិនិច្ឆ័យអត់ត្រូវទេថាទៅស៊ីបន្លែបានមិនបាបស៊ីសាច់បាបឃើញទេទៅបច្រាស់ចឹងវិញពីព្រោះតើកាលណាបរិភោគសាច់ចូលរួមចំណែកជាមួយអ្នកសម្លាប់អាត្មាថាអ្នកធ្វើអីបើយល់ថាគ្រាន់តែបរិភោគសាច់ចូលរួមចំណែកជាមួយអ្នកសម្លាប់អ្នកធ្វើអីក៏ចូលរួមដែរឧទាហរណ៍ថាខ្ញុំអត់ហ៊ានធ្វើអីទាំងអស់ខ្ញុំធ្វើការងាររដ្ឋស្មោះត្រង់មិនកេងប្រវាញ់ប្រាក់ខែបានប៉ុណ្ណាខ្ញុំយកប៉ុណ្ណឹងអូអត់ប៉ះទេសួរថាលុយរដ្ឋបានមកពីណាខ្លះគ្រប់ក្រសួងទាំងអស់ខាងនេសាទក៏ត្រូវបង់ពន្ធជូនរដ្ឋណាត្រីលើសពីសម្ោចណាលើសពីមូសអាហ្នឹងចាត់ជាបាបដែលអ្នកនិយាយនោះអ្នកសម្លាប់គោលក់ក៏ត្រូវមានចំណែកបង់ពន្ធឲ្យរដ្ឋអញ្ចឹងលុយដែលអ្នកយកពីរដ្ឋហ្នឹងគឺជាលុយឆ្អាបទាំងអស់ផឹកថ្នាំពេទ្យមុននឹងបានថ្នាំពេទ្យសម្រាប់អ្នកផឹកហ្នឹងគឺយកសត្វយកទៅពិសោធន៍មានសត្វទន្សាយមានសត្វកដោអាហ្នឹងដែលលើសពីហ្នឹងអញ្ចឹងអ្នកផឹកថ្នាំពេទ្យចូលរួមចំណែកក្នុងការសម្លាប់សត្វព្រោះគេយកសត្វទៅពិសោធន៍ដាំបន្លែយើងថាហូបបន្លែពេលភ្ជួរដីមិនមែនប៉ះទៅចលែនអាចប៉ះសត្វធំជាងចលែនមានពស់មានក្អែបអញ្ចឹងអ្នកបរិភោគបន្លែឈ្មោះថាចូលរួមចំណែកសម្លាប់សត្វក្នុងដីស្លៀកសម្លៀកបំពាក់ដែលធ្វើពិសោធន៍ឈ្មោះថាអ្នកចូលរួមចំណែកក្នុងការសម្លាប់ដង្កូវនាងរាប់លានអ្នកទៅទិញផ្ទះនៅគេបុកគ្រឹះប៉ះលំនៅឋានរបស់សត្វយ៉ាងហោចមានកដោមានសត្វអីធំធំជាងមូសសម្ោចដែលអ្នកគិតអញ្ចឹងឈ្មោះថាអ្នកចូលរួមកំទេចលំនៅឋានរបស់សត្វអ្នកបើកតាមផ្លូវផ្លូវនឹងទម្រាំតែបានផ្លូវនឹងកោះកាយផ្លូវនឹងដឹងកាន់សត្វងាប់ប្រមាណអញ្ចឹងអ្នកបើកតាមផ្លូវមានន័យថាគាំទ្រការសម្លាប់សត្វតាមផ្លូវអគ្គិសនីរ៉ែនេះដែលធ្វើឲ្យកើតជាអគ្គិសនីខួងដីមិនដឹងថាងាប់សត្វអស់ប្រមាណទេរួចខ្លួនទេបើគិតអញ្ចឹងឃើញជាបញ្ញាថ្នាក់គិតទេវាមិនមែនជាតួបញ្ញាជាសភាវៈឃើញដល់ធម៌ដែលកើតសមហេតុផលតាមច្បាប់លក្ខណៈធម្មជាតិគិតតាមតួបញ្ញាជាលក្ខណៈធម្មជាតិសត្វទាំងឡាយសុទ្ធតែមានសិទ្ធិរស់ព្រោះអីបើសត្វនឹងវាអត់ចេះភ័យបើសត្វនឹងវាអត់ចេះខ្លាចបានយើងថាមូសនឹងសម្លាប់ទៅវាអត់បាបទេសត្វទូចទូចនឹងសម្លាប់អត់បាបទេឥឡូវសាកទៅប៉ះវាបន្តិចវារត់អត់ហេតុអីបែរវារត់វាភ័យវាចង់រស់ឃើញវាជាតម្រូវការចង់រស់ដូចគ្នាទេបើសម្លាប់អត់បាបឲ្យមានអញ្ចេះអូយខ្ញុំកើតមកតូចតូចខ្ញុំពិបាកជួយសម្លាប់ខ្ញុំបន្តិចមកអាហ្នឹងក្រៃលោថាវាអត់បាបចុះណាប៉ុន្តែទីវារត់ណារត់ណីរុយអីក៏ដោយវារត់ណារត់ណីហ្នឹងប៉ុន្តែបើយើងត្រូវសម្លាប់មិនបាច់រស់លេះថាបាបមិនបាបទេអាហ្នឹងវាកិច្ចចាំបាច់ដែលយើងត្រូវសម្លាប់អាហ្នឹងយើងជិះអត់បាននឹងរឿងរបស់យើងទេប៉ុន្តែមកវិនិច្ឆ័យថាសត្វនេះគួរសម្លាប់សត្វនេះមិនគួរសម្លាប់ No អ្នកឯងគិតខ្លួនឯងទេព្រោះអ្នកឯងមិនបានកើតជារុយបើអ្នកនៅក្នុងសភាពជារុយគេបង្កើតច្បាប់ថាសម្លាប់រុយមិនបាបអ្នកលឺអញ្ចឹងណាយកចិត្តអ្នកទៅដាក់ក្នុងនឹងមើលហ្នឹងហើយជាច្បាប់នៅក្នុងសង្គមអ្នកធំអាចសម្រេចបានណាមានខុសអីពីរបបកុម្មុយនីសអ្នកធំអត់អីធ្វើអីបានអ្នកតូចធ្វើអីអត់បានអត់ឈ្នះគេយុត្តិធម៌ទេមិនបាច់និយាយដល់សត្វទេមនុស្សរស់នៅក្នុងសង្គមចឹងមួយថ្ងៃមុនអាត្មាជិះ Uber ទៅជួបអឺអ្នករត់ Uber មកពីហុងកុងគាត់និយាយពីចិនស្លាប់រាប់រយមិនហុងកុងទេណានៅឆៃណាទាំងមូលហ្នឹង ឲ្យតែអ្នកណានិយាយអីអ្នកណាអីហ្នឹងគេបង្កើតព្រឹត្តិការណ៍ឲ្យស្លាប់ថាលុតទឹកថាលុតពីលើផ្ទះថាចងកប៉ុន្តែគេរៀបចំឲ្យអញ្ចឹងមកគាត់ថាកុម្មុយនីសគឺ government can do what they want, people cannot do anything. អញ្ចឹងច្បាប់មួយដែលត្រូវអ្នកមានអំណាចធំបង្កើតសម្រាប់ការពារគ្នាឯងហើយប្រជាជនអត់មានសិទ្ធិតវ៉ាហ្នឹងពីព្រោះអីធ្វើម៉េចទេយើងប្រជាជនសម្រាប់តែងាប់អញ្ចឹងយុត្តិធម៌ដែរតែវាអត់យុត្តិទេដូចរហូតដល់ធ្វើជាសាសនាហើយមកវិនិច្ឆ័យថាអ្នកអាសត្វធំធំបានស្លាប់ទៅបាបអាសត្វទូចទូចស្លាប់អត់បាបអូយុត្តិធម៌ដែរប្រើបញ្ញាញាណតិចមើលវាមិនយុត្តិធម៌ទេហ្នឹងហើយប៉ុន្តែគេមានសិទ្ធិយល់យ៉ាងណាគេសម្រេចអញ្ចឹងទៅហើយប៉ុន្តែបើអង្គុយពិចារណាបន្តិចទៅបើសត្វដែលយើងសម្លាប់រហូតដល់គេនៅក្នុងហ្នឹងនៅក្នុងសាសនាដែលលើកឡើងបើនៅក្នុងសាសនាខ្លះមិនបាច់ដល់សត្វទូចសត្វណាដែលគេសម្លាប់ជាចំណីអត់បាបឃើញខុសគ្នាក្បាលគិតអាហ្នឹងវាមិនមែនជាការត្រាស់ដឹងទេមិញលើកថាមូសសកោចរុយបំណែកតូចតូចអីអីមិនបាបតែក្នុងសាសនាផ្សេងទៀតនិយាយថាសត្វដែលសម្លាប់ធ្វើចំណីមិនបាបទេពីព្រោះព្រះបង្កើតមកដើម្បីឲ្យជាចំណីគេឃើញខុសគ្នាបាត់ which is right ក្បាលមនុស្សអ្នកគិតណាគ្មានព្រះណាមកគិតទេព្រោះមនុស្សគិតឲ្យខ្លួនឯងធូរអាហ្នឹងនៅក្នុងតៅនៅក្នុងអីរៀងគ្រាន់បន្តិចថាអាសត្វធំរួចខ្លួនចុះព្រោះសម្លាប់សត្វធំទៅវាបាបសម្លាប់អាសត្វទូចទូចតែក្នុងសាសនាធំធំដល់ច្រើនទៀតមិនបាច់ថាឈ្មោះទេអ្នកកាន់សាសនាហ្នឹងដឹងហើយសម្លាប់ដើម្បីបរិភោគបើសម្លាប់អត់បរិភោគបានបាបបើសម្លាប់បរិភោគអត់អីព្រោះជាតម្រូវការអូចេះអីចេះម៉េះហ្នឹងហើយមានសាសនាខ្លះបង្រៀនឲ្យពួរពេលសម្លាប់សត្វហ្នឹងឲ្យធ្វើឲ្យវាឲ្យឈឺទៅអាជើងវាម្ដងបន្តិចម្ដងបន្តិចទៅកុំសម្លាប់វាភ្លាមភ្លាមឲ្យវារៀងកុំឲ្យមកកើតជាសត្វនឹងទៀតឲ្យវាទៅកើតមនុស្សម្ដងអីក៏ចេះម៉ែហ្នឹងហើយគិតមើលអញ្ចឹងមិនខុសពីសាសនាដែលបងអូនម្នាក់លើកឡើងនេះហើយឃើញឃើញអញ្ចឹងស្អីដែលកើតឡើងដោយមនុស្សអង្គុយគិតសរសេរ it's not the reality of life វាមិនមែនជាសច្ចធម៌មែនទែនដែលគួរឬមិនគួរតាមលក្ខណៈបញ្ញាដែលពិចារណាឃើញទេនៅលើមនុស្សអ្នកសេហ្នឹងសភៅទាំងអស់ហ្នឹងកាពីទាំងអស់ហ្នឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាគុំជឿគ្រាន់តែមាន it was written in your religion book religious book កុំជឿគ្រាន់តែថាអាហ្នឹងគឺសរសេរនៅក្នុងសភៅសាសនារបស់អ្នកត្រូវឆ្លងកាត់ការពិចារណារបស់អ្នកចឹងលើលោកនេះគ្មានអីឆ្លាតជាងបញ្ញាញាណរបស់មនុស្សឯងឲ្យតែមនុស្សដាក់ចិត្តអង្គុយគិតពិចារណាពិសោធន៍ហើយងាយស្រួលងាយស្រួលថាដូចខុងជឺក៏និយាយដែរមិនគួរធ្វើស្អីទៅលើអ្នកដទៃដែលអ្នកមិនចង់ឲ្យគេធ្វើមកលើខ្លួនឯងហ្នឹងខុងជឺនិយាយ Buddha said អត្តានំឧបមាកត្វាអ្នកហនិយនិខេតយេឃើញទេបើអ្នកធ្វើខ្លួនឯងជាឧបមាហើយអ្នកមិនគួរបៀតបៀនឬក៏ប្រហារសត្វដទៃឡើយសឹងសត្វដទៃណាក៏ដោយឲ្យតែគេចង់រស់ឃើញទេឃើញ perfect ទេប៉ុន្តែមនុស្សចាំទៅថាអ្នកណាអ្នកបង្កើតច្បាប់តែងតែធ្វើឲ្យខ្លួនឯងស្រួលតែងតែធ្វើឲ្យគេពិបាកឧទាហរណ៍ច្បាប់ប្រុសច្បាប់ស្រីខ្មែរយើងចោះច្បាប់ប្រុសធូរជាងច្បាប់ស្រីហេតុអីមកពីប្រុសអ្នកតែងច្បាប់អញ្ចឹងត្រូវអភ័យឲ្យខ្លួនឯងឲ្យស្រីហ្នឹងតឹងជាងអញ្ចឹងអូដល់ស្រុកនេះស្រុកខ្វីនស្រុកស្ដេចស្រីមានសិទ្ធិជាងឲ្យតែមនុស្សអ្នកធ្វើអាច្បាប់នឹងស្រែកគេថាទេបើហើយស្មាមិនជាអីទេគ្រាន់តែប្រហើបគំនិតប៉ុណ្ណឹងថាស្អីក៏ដោយវាមិនលើសពីការគិតនិងការពិសោធន៍របស់យើងទេ